សូមគោរពជម្រាបសួរពុកម៉ែបងប្អូនបាទប្រុសស្រីទាំងអស់តែងតែនិយមតាមដានជាអ្នកខ្ញុំបាទបាទថ្ងៃនេះខ្ញុំកាត់បានកូរ៉ូឡាឆ្នាំ99មួយគ្រឿងបាទឡានស្អាតនឹងអំពើទឹកមាសពុកម៉ែបងប្អូនបាទហើយផ្លាកលេខពីអឺគុយ1100ភ្នំពេញបាទអានេះទឹកមាសដែរពេលបែករាងកម្ៅហ្នឹងហើយពេលស្អាតបងប្អូន បាទយ៉ាន់លេងហើយហើយយើងដើរមើលមជុំចាំមើលក្នុងក្លុកលៀតបាទដើរមើលមជុំហ្នឹងរៃបានទោះទឹកអីមកឆ្ងាញ់ទាំងតម្លៃធូរទេបាទបែឡានស្អាតពុកម៉ែបងប្អូននេះចាស់ទុំអីអីហ្នឹងគាត់ជិះញ៉ាំកាហ្វេញ៉ាំអីមកអេមនេះបាទឯកសារគ្រប់ចឹងយើងមើលមជុំបាទឆ្នាំ99ហ្នឹងហើយស្អាតតបតែងហើយណាពុកម៉ែបងប្អូនបាទ ចឹងយើងលេងគុជលេងអីហើយណាភ្លើងគុជភ្លើងអីមកឆ្ងាញ់7កាង7អីហើយបាទចឹងយើងមើលក្លុកកលៀតកាយ៉ាវបាទយើងនេះផ្នែកខាងក្នុងបាទថ្មីស្រស់ស្អាតណាបាទជាងទ្វេជាងអីអត់មានបាក់អត់មានពិលប៉លទេណាពុកម៉ែបងប្អូនបាទមញ៉េលឺល្អបាទកលៀតស្អាតហ្នឹងហើយនេះជាងទ្វេបាទចឹងកាយ៉ាវកូឡាចូលអីវានៅចឹងបាទអត់មានតន់បាញ់ឬក៏យ៉ាងណាទេណាបាទកលៀតទ្វាកលៀតអីនៅស្អាតចឹងណាពុកម៉ែបងប្អូនហើយឡាំប៉ុងលើអីហ្នឹងអត់មានធ្លាក់ទេតាទេបាទស្អាតហ្នឹងចឹងជីកស្រួលស៊ីសាំងតិចពន្ធធូរថ្លៃបាទអញ្ចឹងយើងមើលកាយ៉ាវវាបន្តិចបាទកុំឲ្យចេះតែថាបាទនេះដល់ហើយបងប្អូនអើយកាយ៉ាវកឡោតកឡោតចឹងមកហ្នឹងហើយស៊ីននេះឃើញទេបាទចឹងពុកម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបានបាទលេខទូរស័ព្ទខ្ញុំដាក់ខាងលើហ្នឹងហើយបាទនេះសុំបញ្ចក់សុំអីស្មើថេងបាទណាំស៊ីនច្រើនបាទចាំមើលផ្នែកក្រោយនេះលេខកូដលេខអីវានៅចឹងបាទជាងទ្វេជាងអីហ្នឹងនេះជាងទ្វានៅហាប់ប៉េះបាទបាទនេះស្អាតដែរបងប្អូនណាជីកគ្រឿងក្រោមហាប់ល្អបាទសិនក៏អត់លេខស្អាតអត់មានហើយមានអីទេណានេះគឺយ៉ាវក្រោយទ្វាក្រោយខាងឆ្វេងបាទភ្លឹងអញ្ចឹងហ្នឹងអត់មានខូចកាយ៉ាវខូចអីទេណាពុកម៉ែបងប្អូនបាទយ៉ាវវាគឺកឡោតកឡោតច្បាស់ច្បាស់ចឹងយើងមើលគូតក្រោយបាទកង់ថ្មីថ្មី4គ្រាប់ពុកម៉ែបងប្អូនបាទចឹងម្ចាស់គាត់ទៅអឺបារាំងវិញចឹងហ្នឹងហើយម្ចាស់ឡានហ្នឹងគាត់ទៅបារាំងវិញបាទគាត់ទិញសំខាន់ឡានស្អាតគាត់ទិញរើសបាទនេះនេះបងប្អូនមើលកែងវាអេម100ស៊ីនណាបាទកៅអីវានៅចឹងនេះកៅសងខាងដូចគ្នានេះនៅចឹងចឹងយើងមើលតំណប់បាតនេះតំណប់បាតពុកម៉ែបងប្អូនអើយខ្ចីបាទក្រោយអត់មានបុកមានប៉ះហើយណាបាទចឹងក្លុបកង់តគូក្លុបអត់មានធ្លុះមានអីទេណាពុកម៉ែបងប្អូនបាទក្លុបក្រោយក្លុបអីនៅហ្នឹងវាលេខកូដលេខអីនៅចឹងបាទនេះស្អាតនេះស្អាតណាស់ចឹងយើងមើលទ្វារខាងស្ដាំបាទសុំកញ្ចក់ផាន់វាអីនៅភ្លឹងចឹងនេះសាច់ដែកបាទความ4គ្រាប់ថ្មីថ្មីបាទចឹងពុកម៉ែបងប្អូនយកទៅគឺចាក់សាំងជីតែម្ដងអត់មានពិបាកធ្វើអីទៀតទេបាទអូយអូយតាំងនេះយ៉ាវានៅចឹងបាទភ្លឹងចឹងបាទនៅភ្លឹងអត់ដុកអត់កឡាប់កាត់តទេណាបាទអត់ដោពោះហ្នឹងវាអីអេមនេះដំណាប់ទ្វានៅខ្លួនវាចឹង នេះនេះកលៀតវាកលៀតអីភ្លឹងចឹងបាទបាទយ៉ាវកឡោតកឡោតចឹងណាពុកម៉ែបងប្អូនបាទកូឡឡាឆ្នាំ99បាទឯកសារគ្រប់ចឹងពុកម៉ែបងប្អូនយកទៅប្រើអត់ខុសទេពួនឆ្នាំ100,000នេះពួនឆ្នាំ100,000តាប់លយស្អាតអត់មានបែកបាក់អីស្លាកពណ៌ស្លេកពណ៌ទេកងមុខភ្លឹងលេងយ៉ាន់ហើយស្រេចអញ្ចឹងកំពុងម៉ែបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានបាទទីរំខេត្តនៅបាត់ដំបងបាទតម្លៃសមរម្យទេអត់ថ្លៃប្រហែលទេបាទចកអីអត់មានបែកមានប្រេះស្រាំទេចឹងមើលផ្នែកឡុងសិនបាទនេះសិនស្ងួតល្អបាទជាគួងបូមជាគួងអីស្មាអីវានៅចឹងបាទកលៀតអីនៅចឹងបាទជាងក្រោយនៅមួយអេមបាទនេះចឹងបងប្អូនចាប់អារម្មណ៍អាចទាក់ទងមកខ្ញុំបាទបានបាទនៅភ្លឹងជើងបូមជើងអីបាទឡំប៉ុងស៊ីនទៀតនៅបាទបាទអញ្ចឹងក៏សូមអរគុណពុកម៉ែបងប្អូនហ្នឹងហើយតែតែខ្ញុំតាមដានសូមជួយឲ្យមេដៃខ្ញុំម្នាក់មួយផងបាទអញ្ចឹងសូមអរគុណសូមជម្រាបលាបាទអរគុណច្រើនហេងហេង។